បងប្អូនតោះថ្ងៃនេះយើងមករៀនទៅសេនិងប្រកបជាមួយនឹងពាក្យភាសាកូរ៉េទាំងអស់គ្នា Sun ប្រែថាភ្នំ Sun យើងដឹងហើយគឺសខ្យល់សដាក់ស្រៈអានិងណ Sun សានិងណ Sun Sun ប្រែថាភ្នំយើងប្រើព្យញ្ជនៈ Siut Siut អធិស្ឋានបងប្អូនដោយសារតែ Siut គឺយើងមានខ្យល់សដាក់ស្រៈអាស្រៈអានិងណគឺព្យញ្ជនៈនេះអ៊ឹននេះណាបងប្អូនសានិងណសានភ្នំប្រែថាភ្នំសានដូច្នេះបងប្អូនទាំងអស់គ្នាខ្ញុំតែងតែក្រើនរំលឹកក្នុងវីដេអូពេលដែលយើងអានព្យញ្ជនៈឬក៏ពាក្យរបស់ភាសាកូរ៉េយើងកុំបន្លំខ្យល់បងប្អូនដូចពាក្យនេះជាដើមសានយើងអានឲ្យចំសានយើងកុំកាច់ style shan ឬក៏អីចឹងណាបងប្អូន shan វាអាចទៅច្រឡំអក្សរនេះវិញណាបងប្អូននេះចឹងណាជីអ៊ឹតអញ្ចឹងយើងអាចទៅច្រឡំវិញឬច្រឡំអានេះមួយទៀតនេះបងប្អូនណានេះអញ្ចឹងខ្យល់ឈហ្នឹងគឺយើងច្រើនតែច្រឡំអញ្ចឹងដើម្បីយើងបែងចែកដាច់សានគឺដឹងសានណាបងប្អូនសានគឺចេញចោលសានតែម្ដងនេះសម្រាប់យើងអ្នករៀនថ្មីថ្មោងបើសិនគេអ្នក start ហើយគេធ្វើមិនក៏បានដែរនេះជាគំនិតរបស់ខ្ញុំណាបងប្អូនអរគុណ